មោះហេងដាណារ៉ូតំណាងរាស្ត្រខេត្តព្រៃវែងនិងជាសមាជិកគណៈកម្មការទី7តាមខេត្តរតនគិរីជាខេត្តកសិឧស្សាហកម្មហើយនឹងទេសចរធម្មជាតិខ្ញុំបានទៅទឹកជ្រោះ2 3ទៀតផ្សេងពីទឹកជ្រោះដែលខេត្តនាំទៅមើលសមមិញខ្ញុំទៅកាទៀងទៅចាអ៊ុំគឺដូចជាខេត្តបានបោះបង់ចោលទីតាំងហ្នឹងស្ពានឈើប្រកាន់ដៃអីហ្នឹងបានបាក់អស់ហើយតើដោយសារហេតុអ្វីបានជាមិនយកចិត្តទុកដាក់ជួសជុលធ្វើឡើងវិញហើយមើលឃើញផ្លូវដែលទៅមានការលំបាកច្រើនពីព្រោះឯដល់ថាមកពីទឹកភ្លៀងប៉ុន្តែទឹកភ្លៀងបានទឹកភ្លៀងផ្លូវយើងវាឡើងទៅឡើងទៅហូរតើខេត្តមានបំណងយ៉ាងម៉េចដើម្បីរៀបចំប្រព័ន្ធផ្លូវហ្នឹងដើម្បីឲ្យមានសក្តានុពលទេសចរឡើងវិញពីព្រោះទេសចរមិនអាចជិះទៅតាមផ្លូវធម្មជាតិបានទេតើមានផ្លូវល្អបានទៅជិះទៅមើលព្រោះថាផ្លូវអាក្រក់ហើយមនុស្សមិនអាចទៅបានទេហើយខ្ញុំឃើញថាទេសចរយើងដូចជាមិនឆ្ងាយពីគ្នាទេតំបន់មួយទៅតំបន់មួយតែខេត្តមិនបានជាប់តំបន់ទាំងអស់ចូលគ្នាតែអញ្ចឹងហើយមនុស្សទាំងអស់មិនអាចចំណាយធនធានដើម្បីមកមើលតំបន់មួយកន្លែងនោះឲ្យបានចំណាយលុយជាកញ្ចប់ធំទេពីព្រោះបើគាត់ទៅលើបឹងយ៉ាឡោមយ៉ាងច្រើនគាត់បានខែទឹកបន្តិចហ្នឹងម៉ោងមិនដល់អត់ឡើងមកទេញ៉ាំបាយបាត់ហើយគាត់មិនអាចចំណាយលុយទៅទិញបាយទៅធ្វើការចំណាយផ្សេងៗនៅកន្លែងបឹងយ៉ាឡោមទេជាសំណងក៏ខ្ញុំថាគួរតែខេត្តរៀបចំភូមិជនជាតិទៅដើម្បីឲ្យមានទំនាក់ទំនងជាមួយបឹងយ៉ាឡោមហ្នឹងពេលគេដើរមកគឺបឹងយ៉ាឡោមគេដើរទៅមើលភូមិជនជាតិពេលគេដើរទៅបាច់ខត់តែមនុស្សហត់ញ៉ាំបាយមិនដែលមកញ៉ាំបាយទៀតទេតែពេលដូចឥឡូវនេះគ្រាន់តែកាត់បឹងយ៉ាឡោមនេះផ្នែកនេះយើងយ៉ាងច្រើនទៅថាបរទេសមិនទឹកខ្មែរបាត់មួយក្នុងជួមុខជួមាត់តាមប្រទេសវិញហើយអាហ្នឹងជាចំណុចខ្សោយរបស់ខេត្តយើងហើយមានព័ត៌មានមួយទៀតគេថានៅជួរបីស្រុកហ្នឹងមានអាជីវកម្មរ៉ែបូកតែអាដាមមានបានដឹងព័ត៌មាននឹងទេគេថាយករ៉ែបូកនៅក្នុងកិច្ចការក្រសួងហ្នឹងមកតាមច្បាប់រដ្ឋាភិបាលគឺរ៉ែអត់មានអ្នកណាមានសិទ្ធិយកទេទោះបីដីនៅក្នុងតំបន់ហ្នឹងក៏ដោយពីព្រោះអ្នកធ្វើអាជីវកម្មបានតែស្គាល់ខាងលើទេស្គាល់ចុះទៅក្រោមទីជម្រៅជារបស់រដ្ឋអញ្ចឹងមិនណែចង់វិនិយោគផ្នែករ៉ែបូកក៏តែសូមច្បាប់យកវិនិយោគប៉ុន្តែចំណុចដែលខ្លាំងយើងខាតធំបំផុតគឺពេលដែលយករ៉ែនិងបាត់អេកូទេសចរពីព្រោះទឹកជួរ7ជាន់ហ្នឹងវាជាតំបន់ដែលសម្រាប់ទេសចរដែលយើងមើលទៅគឺថាល្អទឹកស្អាតធម្មតាយករ៉ែរួមទៅតំបន់ហ្នឹងមនុស្សលែងបានទៅមើលហើយទេសចរលែងបានដើរហើយអញ្ចឹងហើយសិនជាមានមែនសូមអាដាមមេត្តាទប់ស្កាត់រឿងយករ៉ែហ្នឹងពីព្រោះបាត់បង់ផលប្រយោជន៍ធំរ៉ែហ្នឹងបានតែក្រុមហ៊ុនទេចំណូលបានមនុស្សមួយក្រុមក្រាបតូចទេក៏ប៉ុន្តែដល់ពេលខូចគឺខូចប្រយោជន៍រួមខូចប្រយោជន៍ទូទាំងខេត្តតំបន់ពីព្រោះតំបន់ហ្នឹងទេសចរលែងបានទៅមើលហើយចឹងហើយខ្ញុំសង្ឃឹមថាទេសចរនឹងកើនឡើងពេលដល់នៅពេលអាដាមរៀបចំតំបន់ទេសចរដែលជាសក្តានុពលសេដ្ឋកិច្ចជាតិបាទសូមអរគុណ ខ្ញុំសូមឆ្លើយខ្លះៗចុះហើយអារម្មណ៍អាចទៅសួរបន្ថែមទៀតតាមវិធីផ្សេងៗទៀតកន្លងមកយើងចង់ថាធ្វើផ្លូវមួយពីបានលងយើងទៅតំបន់អឺមុំមុំ3របស់យើងនេះក៏តែវាមានផលលំបាកណាស់អារម្មណ៍ទីមួយផ្លូវតែស្ពានយើងបានថតជាប់ហើយយើងកំពុងកសាងស្ពានធំមួយនៅវិញស្អែកឆ្លងកាត់សេសានបាទនៅដងនេះក្នុងការសេសាននេះគឺស្ពាននេះធំយើងចំណាយលុយច្រើនលានដើម្បីឆ្លងកាត់ទៅតំបន់ខាងនោះហើយក៏យើងធ្វើផ្លូវឥឡូវនេះផ្លូវទី1បើយើងធ្វើទី1យើងទទួលបានទេសចរគឺពិតប្រាកដហើយតែគាត់តែយើងចំណាយធ្វើផ្លូវនោះវាអាចថាច្រើនក៏តែយើងប្រឹងប្រែងថាធ្វើម៉េចឲ្យមានជាផ្លូវធំដែលអាចធ្វើដំណើរទៅដល់ដើម្បីទេសចរឲ្យមើលផ្លូវអីមើលព្រៃឈើអីសងខាងក៏តែរឿងមួយទៀតយើងប្រឈមនឹងការកាប់ព្រៃឈើទីនេះមួយដែលជាផលលំបាកមួយយ៉ាងសំខាន់ណាស់អាកាប់ព្រៃឈើនេះព្រោះតើកាលណាមានផ្លូវហើយតំបន់ស្ងាត់ជ្រាបចេះទៀតអាដាមគឺថាបើអាដាមជួបផ្ទាល់នេះបានថាពិបាកយប់អត្រាពីណាកម្លាំងកោវ៉ាយើងកម្លាំងទ័ពយើងក៏ត្រូវការដេកពោលដែរហើយយកអត្រាអីអាចថាពួកនោះវាមានអាវុធមានអីអាចប្រឈមហើយយើងមិនមែនទៅស្រួលទៀតទៅដល់ម៉ូតូនោះក៏ពិបាកទៀតហើយបើដឹងថាយើងទៅយើងគ្នាគេចាំស្ទាក់ចាំព័ត៌មានចាំអីស្ងាត់ជ្រាបបើយើងនិយាយរួមនៅក្នុងទីព្រៃយើងពិបាកក្នុងការធ្វើ របៀបនេះណាអញ្ចឹងរាជរដ្ឋាភិបាលថ្ងៃមុនខ្ញុំបានលើកនៅក្នុងក្រសួងមហាផ្ទៃដែរតែអារម្មណ៍សោកស្ដាយក៏លោកបានលើកដែរថាបើយើងរៀបពិតហើយទេសចរវាទទួលបានហើយប៉ុន្តែនោះបញ្ហាព្រៃឈើដែលយើងកំពុងដាក់ជាតំបន់ការពារទៀតដែលយើងនឹងការឧស្សាហព្រះជ័យនេះតាមពិតនៅខេត្តរតនគិរីយើងនេះទំនៀមទម្លាប់នៃការជីករាត្បូងនេះមានតាំងពីសម័យអាណានិគមប្រារព្ធមកប្រជាពលរដ្ឋរបស់យើងយើងគាត់តែងតែយើងគាត់នៅតែជីកអញ្ចឹងចាំមានការណែនាំអីយ៉ាងម៉េចយ៉ាងម៉េចពីរាជរដ្ឋាភិបាលចាំបានណែនាំនេះក៏ដល់ចុះគាត់ថាគាត់ជីកនៅក្នុងដីចំការគាត់យើងក៏បានទៅដែរដីចំការគាត់ដែរក៏តែធនធានក្រោមដីក្នុងពេលបងគូជាបរដ្ឋយើងបានបញ្ជូនគាត់តែគាត់អាចប្រឈមនឹងច្បាប់អញ្ចឹងទេយើងក៏ណែនាំដល់គាត់មកប្រមូលជាគឺឃើញថាជាសមាគមជាសហគមន៍ទៅឲ្យមាននរណាមួយជាប្រធានមួយទៅហើយលោកស្នើសុំច្បាប់ទៅក្រសួងរបៀបនេះយើងបានធ្វើបានច្រើនហើយហើយជម្រៅក៏យើងបានកំណត់ដែរមិនឲ្យមានជម្រៅជាទូទៅចឹង12ដល់14ម៉ែត្រនោះគាត់ជីជារណ្ដៅអញ្ចឹងអញ្ចឹងបើសិនជាគាត់ទៀមទាយើងអញ្ចឹងដល់គាត់ថាគាត់អនុវត្តតាមពីដូនតាអីគាត់អញ្ចឹងហើយយើងនឹងក៏ណែនាំគាត់តាមច្បាប់ទម្លាប់អីចឹងទៅដើម្បីឲ្យគាត់ធ្វើអញ្ចឹងយើងអនុញ្ញាតតាមប្រទេសក្នុងប៉ុណ្ណឹងទេតាមមិនមែនជារបៀបឧស្សាហកម្មទេនេះជារបៀបខ្នាតដែលធម្មតានេះច្រើននៅខាងបកែវដល់លើកថានៅខាងទទួលប្រជជននេះទទួលបានបាយការច្បាស់ថាតើមានចាប់ច្រែកទេឬក៏វាអាចថាវាវារបត់ព្រៃខ្លះវាអាចជឿជឿបងប្អូនយើងខ្លះគាត់ឈឺដល់កាអញគាត់អាចថាវាមានបញ្ហាកើតឡើងតែយើងនឹងពង្រឹងឲ្យមានការទប់ស្កាត់រឿងបញ្ហានេះ។